នឹងសូមលើកយកនៅព្រះគាថាមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះបរមគ្រូនៃយើងព្រះអង្គទ្រង់សម្ដែងទុកមកនៅក្នុងហើយបានសម្ដែងហើយយើងឃើញមាននៅក្នុងសូមលើកយកនៅក្នុងព្រះសុត្តន្តបិដកដែលសម្ដែងអំពីអ្នកជីរតិសោតគឺជាគាថាមួយមានអត្ថន័យយ៉ាងគួរជាទីពិចារណាសម្រាប់ជីវិតសពសត្វរបស់យើងទាំងអស់គ្នាហើយខ្ញុំកណ្ណាអាត្មាយល់ថាគាថានេះគឺស័ក្តិសមនឹងអ្វីដែលលោកសាស្ត្រាចារ្យបណ្ឌិតគាត់បានបូជាកម្លាំងកាយកម្លាំងចិត្តដើម្បីប្រទេសជាតិរបស់យើងនៅក្នុងគាថានោះគឺមានទេវតាមួយព្រះអង្គលោកចូលទៅទូសួរព្រះសម្មាសម្ពុទ្ធជាម្ចាស់អំពីអ្នកជីរតិសោតអំពីធម៌ដែលមិនតាក់ទងនឹងចរិយាភាពអញ្ចឹងទេវតាបានសួរទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះបរមគ្រូនៃយើងព្រះអង្គទ្រង់ឆ្លើយតបច្រើនគាថាណាស់នៅក្នុងគណៈដែលទេវតាមកទូលសួរនឹងប៉ុន្តែសូមលើកតែគាថាមួយដែលព្រះអង្គឆ្លើយនឹងទេវតាថារូបង្គជិរតិមច្ឆានាំងនាមកូតាំងអ្នកជិរតិទេវតាទូលសួរព្រះអង្គថាតើមានធម៌អ្វីដែលមិនតាក់ទងនឹងការចរាព្រះអង្គលោកឆ្លើយថារូបង្គជិរតិនាមកូតាំងអ្នកជិរតិថារូបនៃជីវិតសពសត្វរបស់យើងហ្នឹងគឺតែងតែជួបប្រទះនៅជរាភាពគឺចាស់ក្រមគ្រានាមមកូតាំងអ្នកជិរតិឯឈ្មោះនាមគឺឈ្មោះកូតហ្នឹងគឺត្រកូលណាអ្នកជិរតិគឺមិនជរាមិនជាធិឡើយគាថាហ្នឹងគឺប៉ុណ្្នឹងបងអញ្ចឹងយើងពិចារណានៅក្នុងជីវិតរបស់យើងយកនៅព្រះគាថាដែលព្រះអង្គទ្រង់សម្ដែងមកហ្នឹងអំពីព្រះពុទ្ធបំណងដែលព្រះអង្គទ្រង់សម្ដែងថាតើទ្រង់ចង់ឲ្យមនុស្សយើងដែលនៅក្នុងសង្សារវដ្តនេះដែលវិលកើតវិលស្លាប់នៅក្នុងសង្សារវដ្តគ្មានទីបំផុតនេះយល់ដឹងអំពីសច្ចភាពពិតនៃដំណើរជីវិតរបស់យើងគ្រប់គ្នាថាធម្មតារូបទាំងឡាយរូបគឺសំដៅទៅលើធាតុ4ទឹកដីភ្លើងខ្យល់ហ្នឹងគឺជារូបបញ្ចខន្ធទាំង5ហ្នឹងគឺមានរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណហ្នឹងគេហៅថាបញ្ចខន្ធហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបញ្ចខន្ធទាំង5ហ្នឹងគឺរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណហ្នឹងគឺជាកងទុកមានន័យថាបើកាលណាមានបញ្ចខន្ធគឺសេចក្តីទុកគ្រប់យ៉ាងកើតមានមកជាប់នៅក្នុងជីវិតរបស់យើងហើយយើងទាំងអស់គ្នានឹងទទួលស្គាល់នៅសច្ចភាពពិតនៃទុក្ខសច្ចៈហ្នឹងហើយកាលដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងថារូបហ្នឹងគឺត្រូវជរាណាកងទុកមានជាតិទុកជរាទុកព្យាធិទុកមរណៈទុកទុក12កងហ្នឹងប៉ុន្តែទុកធំធំដែលយើងស្គាល់ថាជាតិតែទុកជរាទុកព្យាធិទុកមរណៈទុកអញ្ចឹងជាតិជរាមានន័យថាម៉េចមានន័យថា
ជាតិហ្នឹងគឺបានដល់កំណើតដែលយើងកើតមកហ្នឹងឧបដឹកឡើងនៅក្នុងលោកហ្នឹងកាលណាមានកំណើតកើតមកវាត្រូវធរទី2ហ្នឹងគឺចូលឲ្យមានចរិយាមានចរិយាចាំបានរូបង្គចិរតិកាលណាមានរូបគឺត្រូវតែមានចរិយាត្រូវតែមានភិទ្ធិមកបៀតបៀនហើយចរិយានឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយជាទូទៅយើងមើលឃើញតែដល់ថាពីក្មេងដល់ចាស់បានយើងឃើញថានឹងចរិយាដល់ក្រោកលែងរួចបានយើងគិតថាចរិយាប៉ុន្តែតាមពិតនៅក្នុងសេចក្តីថាកាលណាដែលមានរូបមានជាតិកើតកំណើតឡើងមកគឺចរិយានឹងគឺវាចាប់ផ្ដើមប៉ុន្តែពេលហ្នឹងគឺយើងមើលអត់ទាន់ឃើញទេណាពីមួយថ្ងៃទៅមួយថ្ងៃពីលក្ខណៈដែលយើងថាបើដូចយើងនិយាយឲ្យវាជ្រៅមែនទែនទៅថារស់មួយថ្ងៃគឺស្លាប់មួយថ្ងៃរស់មួយថ្ងៃគឺស្លាប់ថ្ងៃស្លាប់កើតកើតស្លាប់ហ្នឹងគឺថាលក្ខណៈនៃចិត្តហ្នឹងគឺគ្រប់ពេលវេលាប៉ុន្តែគ្រាន់តែថាយើងទទួលស្គាល់នៅពេលណាដែលថ្មិញបាក់សក់ស្កូវខ្នងកោងអាហ្នឹងបានយើងទទួលគាត់ថាចរិយាមែនទែនណាប៉ុន្តែចរិយាដែលយើងមើលមិនឃើញពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងកើតមកអញ្ចឹងទៅគេហៅថាកុមារអញ្ចឹងទៅដល់ទៅពេលចេញពីកុមារទៅទៅយុវជនយុវតីអ៊ំប្រុសអ៊ំស្រីលោកតាលោកយាយអីចឹងទៅហ្នឹងគឺថាដំណើរជីវិតរបស់យើងហ្នឹងគឺកាលណាដែលមានរូបគឺចរិយាហ្នឹងគឺថាវាបន្តគ្នាអញ្ចឹងបាននៅក្នុងធម្មទេស4លោកសំដែងថាដែងសត្វលោកហ្នឹងគឺត្រូវចរិយាត្រូវចរិយានាំទៅរកមរណៈសត្វលោកហ្នឹងមិនទៀងត្រូវចរិយានាំទៅរកមរណៈមានន័យថាអត់មានអ្វីមួយនៅក្នុងសង្សារវដ្តនេះជាការទៀងទាត់ឋិតថេរពិតប្រាកដទៅតាមអ្វីដែលចិត្តប្រាថ្នាចង់បានទៅតាមអ្វីដែលជាការដែលយើងចង់ឲ្យកំណត់ថាឲ្យខ្ញុំកើតមកនឹងមានសេចក្តីសុខនឹងជារៀងរហូតសេចក្តីប្រាថ្នារបស់សត្វលោកគឺចង់បានសេចក្តីសុខគ្រប់គ្នាគ្រប់យ៉ាងទាំងអស់នឹងគ្មាននរណាចង់បានទុកទេចង់បានសុខចង់បានចម្រើនចង់បានសុបាយចង់បានសិក្សារៀនសូត្រប៉ុកែប៉ុន្តែសភាវៈពិតនៃដំណើរជីវិតវាស្ថិតនៅក្នុងមិនទៀងនេះឯងដែលជីវិតសត្វលោកមិនទៀងហើយត្រូវជរានាំទៅរកមរណៈត្រូវបានធរជរានេះគឺចាស់ក្រមគ្រានឹងប៉ុន្តែចន្លោះពីជរាទៅរកមរណៈហ្នឹងមានអីនៅក្នុងមួយទៀតគឺមានភិតិមានជំងឺតម្កាត់គ្រប់យ៉ាងទាំងអស់វាចេះតែចូលមកណែចូលមកបៀតបៀនចូលខ្លះយើងដឹងចូលខ្លះយើងអត់ដឹងទេដូចជំងឺដុំកាត់ផ្សេងផ្សេងហ្នឹងជំងឺខ្លះវាចូលរុករៀនរៀនរាងកាយរបស់យើងយើងអត់ទាន់ដឹងទេអត់បានដឹងទេតលវាធ្វើខ្លាំងវាទុំជោអីចឹងទៅវាឈឺចាប់ទៅបានយើងដឹងប៉ុន្តែធាតពិតហ្នឹងគឺថាវាដំណើរជីវិតរបស់យើងហ្នឹងគឺចឹងឯងហ្នឹងអញ្ចឹងមានន័យថាឲ្យយើងទទួលស្គាល់ណានៅក្នុងដំណើរជីវិតនៅក្នុងសង្សារវដ្តនេះដូចជានៅក្នុងសង្ឃវេជនីយគាថាព្រះអង្គទ្រង់ត្រាស់សម្ដែងថាម៉េចថារូបមានសេចក្តីប្រៀបធៀបដូចដុំនៃពពុះទឹកនេះដែលថារូបប៉ាំងហ្នឹងបើយើងនិយាយថារូបហ្នឹងញាតិញោមស្គាល់រូបនេះអ្វីគឺរូបក្នុងតួខ្លួនយើងចូលរូបត្រូវឯងញាតិញោមរូបនៅកន្លែងណារូបញោមណារូបពីចុងជើងដល់ចុងសក់អាហ្នឹងថាអាហ្នឹងជាតួរូបមិនបើរាប់ទៅសក់ស្បែកសរសៃស្អឹងគួរក្នុងល្ងាចមិញលោកអាចារ្យសូត្រច្បាស់នោះអាការៈ32ប្រការអាហ្នឹងអា32បូកបញ្ចូលគ្នាហ្នឹងគេហៅថារូបរូបហ្នឹង
អញ្ចឹងវាប្រែប្រួលគ្រប់គណៈទាំងអស់ហ្នឹងណារូបាងជីរតិហ្នឹងអាហ្នឹងគឺរូបហោរូបដូចជាដុំនៃពពុះទឹកញាតិញោមស្គាល់ដុំពពុះទឹកយ៉ាងម៉េចវាប៉ោងដូចពពុះអញ្ចឹងដូចពពុះហោវេទនាដូចជាកពេញទឹកដែលប៉ោងឡើងព្រួយព្រួយរូបវេទនាសញ្ញាដូចថ្ងៃបដាកូនព្រិចព្រិចព្រិចយើងមើលឃើញថ្ងៃបដាកូនសញ្ញាគឺការចងចាំរបស់យើងនឹងម្ដងចាំម្ដងភ្លេចម្ដងចាំម្ដងភ្លេចសញ្ញាដូចថ្ងៃបដាកូនសង្ខារសង្ខារគឺការតាក់តែងនឹងតាក់តែងជាជីវិតមនុស្សមានវិញ្ញាណក្តីអត់វិញ្ញាណក្តីលោកប្រៀបថាដូចដើមចេកសង្ខារនឹងសង្ខារមានវិញ្ញាណក្តីសង្ខារអត់វិញ្ញាណក្តីលោកថាអត់ខ្លឹមសារដូចដើមចេកគឺសំដៅថាវាអត់មានខ្លឹមសារណាដល់វិញ្ញាណលោកថាដូចជាកលមយាណាមានន័យថាម៉េចមានន័យថាម្ដងចេះម្ដងចោះរកំណត់ថាសេចក្តីត្រូវការពិតប្រាកដរបស់មនុស្សហ្នឹងគឺអត់ដឹងថាឧទាហរណ៍ថាយើងថាបានប៉ណ្ណេះគ្រប់វាអត់មានគ្រប់ដល់ពេលបានទៅវាចេះតែមានការប្រាថ្នាមានការវាអត់កំណត់កន្លែងណាចេះតែទាស់នេះទាស់នោះចង់ប្រាថ្នានេះប្រាថ្នានោះអញ្ចឹងថារូបហ្នឹងមានសេចក្តីប្រៀបដូចដុំនៃពពុះទឹកអញ្ចឹងហើយលោកថារូបហ្នឹងគឺជាកងទុកនៅក្នុងសង្សារវដ្តនេះណាបញ្ចខន្ធ5មានរូបខន្ធវេទនាខន្ធសញ្ញាខន្ធសង្ខារខន្ធនិងវិញ្ញាណខន្ធហ្នឹងគេហៅថាបញ្ចខន្ធបញ្ចខន្ធហ្នឹងគឺជាកងទុកប៉ុន្តែរាប់ទៅថាលោកថាមានទុកទាំង12កងនោះគឺជាតិជរាជាតិមរណៈសោកទុក្ខបរិទុក្ខទុក្ខជាដើមហ្នឹងអាហ្នឹងគឺថាជីវិតរបស់យើងទាំងអស់គ្នាហ្នឹងកើតមកជួបទុកនឹងទាំងអស់អត់មានសព្វសត្វបុគ្គលណាមួយកិច្ចផុតទេណាដូចជាសង្វេជនេយកាលោកសំដែងពីរឿងត្រៃលក្ខធម៌3នោះអនិច្ចំទុក្ខំអនត្តាអនិច្ចធម៌មិនទៀងនេះមួយធម៌ជាទុក្ខនេះមួយធម៌អនត្តានេះមួយមិនមែនជាធម៌សម្រាប់អ្នកនិគមគឺអ្នកស្រុកអ្នកស្រុកអ្នកទាំងអ្នកនិគមតែមួយមួយទេមិនមែនជាធម៌សម្រាប់តកូលតែមួយមួយទេមិនមែនជាធម៌សម្រាប់គេថាមិនមែនជាធម៌សម្រាប់អ្នកស្រុកតែមួយមួយទេមិនមែនជាធម៌សម្រាប់អ្នកនិគមជាមួយមួយទេឬនឹងថាជាធម៌សម្រាប់តកូលណាមួយក៏មិនមែនទេអនិច្ចតាទុក្ខតាអនត្តាធម៌នេះជាធម៌សម្រាប់មនុស្សសត្វទេវតាមារព្រំទាំងអស់ដល់ទេវតាដល់ព្រំក៏នៅតែឋិតនៅក្នុងអនិច្ចលក្ខណៈធម៌3ហ្នឹងដែរគឺអនិច្ចំទុក្ខំអនត្តាក្នុងន័យនេះព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាដើម្បីកុំឲ្យយើងហ្នឹងមានការប្រកាន់មាំនៅក្នុងរូបរបស់យើងនេះទោះបីរូបយើងនឹងស្អាតក្តីរូបយើងនឹងល្អក្តីរូបយើងនឹងចាស់ក្តីរូបយើងនឹងក្មេងក្តីត្រូវឲ្យយើងនឹកឃើញនឹកឃើញទៅដល់នោះពេលណាមួយដែលរូបយើងជរាពេលណាមួយដែលរូបយើងនឹងត្រូវជួបទុក្ខសោកនិរិះប្រតប្រាសអីទៅគឺឲ្យយើងមានបញ្ញាណាក្នុងការពិចារណានៅក្នុងត្រៃលក្ខធម៌ហ្នឹងគឺទីមួយឲ្យយើងកើតញៀនគឺឲ្យដឹងឲ្យដឹងថាដូចជាការស្លាប់ការទទួលមរណៈទុក្ខមរណៈភាពអញ្ចឹងពើមិនមែនតែកើតសម្រាប់តែតកូលហ្នឹងទេមិនមែនតែកើតឡើងសម្រាប់តែគ្រួសារហ្នឹងទេគឺគ្រប់គ្នាទាំងអស់រហូតដល់ឋានទេវតាឋានព្រហ្មអញ្ចឹងគឺមានគ្រប់គ្នាឲ្យយើងមានញៀនគឺដឹងហ្នឹងដល់ពេលយើងមានញៀនដឹងទៅទី2ឲ្យយើងមានសង្វេគមានសង្វេគមានសេចក្តីតក់ស្លុតប៉ុន្តែ slot ហ្នឹងមិនមែន slot សំដៅទៅលើការតក់ slot ភ័យខ្លាចព្រួយពីរឿងសេចក្តីស្លាប់ព្រួយពីរឿងជាតិរឿងជរាព្យាធិនឹងទេតក់ slot នៅក្នុងដំណើរជីវិតថាតកាលណាកើតមកហើយវាត្រូវតែមានជរាតែមានជរាវាមានព្យាធិមានព្យាធិពេលចុងក្រោយគឺមរណៈហ្នឹងគឺឲ្យយើងមានការសង្វេគនឹកឃើញកន្លែងហ្នឹងថ្ងៃហ្នឹងគ្រួសារញោមនទាវដែលញាឯកដំសម្បូរវណ្ណរាពេលបន្តទៀតគឺគ្រប់តកូលគ្រប់ជាតិគ្រប់គ្រួសារទាំងអស់គឺថា
វាអត់មានកន្លែងណាមួយគេចផុតពីរឿងទាំងអស់ហ្នឹងបានទេរឿងសង្សារលោកហ្នឹងដូចជាមានទារិកាម្នាក់មានបាសិកាម្នាក់ដែលគាត់បានមានកូនមានកូនស្រីមួយតូចមួយអញ្ចឹងទៅហើយដល់កូននឹងឈឺទៅស្លាប់គាត់កើតទុកណាស់មានកូនតែមួយក្របជាទីស្រឡាញ់ពេញចិត្តអញ្ចឹងទៅដល់ស្លាប់អញ្ចឹងវាហាក់បើដូចជាអស់ក្នុងការគិតគូររស់នៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់ថាសឹងតែខ្លាយទៅជាមនុស្សឈួតហើយ3សពកូនដែលស្លាប់ហ្នឹង3សពកូនដែលកូនងាយដែលស្លាប់ហ្នឹងដើររោគ្រូរោមអតគេលឺឋានណាប៉កែប្រោះណាចេះជប់អីណាយោទៅដើម្បីសង្គ្រោះជីវិតកូនហ្នឹងទឹកចិត្តម្ដាយទឹកចិត្តម្ដាយចង់សង្គ្រោះកូនទោះបីដឹងថាកូននឹងស្លាប់ហើយដល់អញ្ចឹងអ្នកស្រុកភូមិផងគេថាអត់ប្រហែលជាឈួតទេអញ្ចឹងព្រោះគេដឹងថាស្លាប់ហើយនៅតែយំសោកនេះអញ្ចឹងថាក៏ប្រាប់ជាកលមួយជាឧបាយមួយថានោះយកទៅប្រគេនព្រះអង្គទៅព្រះពុទ្ធព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅព្រះអង្គអាចប្រោះបានណាគេប្រាប់អញ្ចឹងថាឲ្យយកទៅថ្វាយព្រះពុទ្ធដល់គាត់ទៅដល់ព្រះពុទ្ធទៅព្រះអង្គលោកមានវិធីព្រះសម្មាសម្ពុទ្ធជាម្ចាស់ដឹងថាកូននឹងស្លាប់ហើយប៉ុន្តែមានវិធីដោះស្រាយដើម្បីឲ្យម្ដាយនឹងរំសាយនៅសេចក្តីទុកហ្នឹងថាឥឡូវតថាគតអាចប្រោះកូនអ្នករស់បានប៉ុន្តែអ្នកត្រូវមានលក្ខខណ្ឌមួយថាត្រូវទៅរកក្របស្ពីអំពីតកូលអំពីគ្រួសារណានេះមួយដែលមិនធ្លាប់មានមនុស្សស្លាប់ដល់ដំបូងគាត់គិតថាអូមិនអីទេព្រោះគិតថាសេចក្តីស្លាប់វាមានតែចំពោះតកូនគាត់មានចំពោះតគ្រួសារគាត់អញ្ចឹងគាត់ទទួលទៅហើយដើរសួរទៅគេថាក្រោតស្ពីខ្ញុំមានប៉ុន្តែតកូលខ្ញុំជីតាទៅមិនស្លាប់ប្រហែលថ្ងៃមុនទៅមកតកូលទៀតគេថាខ្ញុំមានក្រោតស្ពីប៉ុន្តែប្អូនទៅមិនស្លាប់ទៅមកតកូលទៀតថាអពុកខ្ញុំទៅមិនស្លាប់ដល់អញ្ចឹងទៅកើតកន្លែងហ្នឹងនឹកឃើញអូតាមពិតពុទ្ធលោកឲ្យយើងជ្រាបអំពីដំណើរនៃសេចក្តីស្លាប់ថាមិនមែនមានចំពោះតកូលតែមួយមួយមិនមានចំពោះគ្រួសារតែមួយមួយទេអញ្ចឹងចង់បញ្ជាក់ស្រុបវិញត្រង់ថារូបហ្នឹងរូបហ្នឹងគឺវាអត់ទៀងទេតែងតែបែកធ្លាយទៅវិញជាធម្មតាទោះបីយើងស្រឡាញ់ពេញចិត្តយើងហួងហែងយើងការពារមានមធ្យោបាយពេទ្យមកអីយ៉ាងណាគឺថាទីបំផុតនៃជីវិតហ្នឹងគឺត្រូវតែជាតិជ្រាបជាទីមរណៈហ្នឹងគឺថាវាវិលទៅវិលមកនៅក្នុងសង្សារវដ្តហ្នឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងលោកយកពធហ្នឹងយកមកអប់រំជីវិតរបស់យើងដើម្បីឲ្យចេះរស់នៅសម្របសម្រួលជាមួយនឹងជីវិតរបស់យើងដែលកំពុងតែរស់នៅក្នុងវិលវដ្តសង្សារនេះហើយដល់ចុងក្រោយលោកថាម៉េចនាមកោតាំងអ្នកចិរតិថានាមនិងកោតគឺតកោគេឈ្មោះកតយុហកន្លែងហ្នឹងគឺសំដៅទៅលើតំណែងឯងពើញាតញោមពុទ្ធបរិស័ទគិតមើលថាដូចជាជំនាន់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះបរមគ្រូនៃយើងសម័យពុទ្ធកាល2567ឆ្នាំឬព្រះវស្សាកន្លងទៅហើយសម័យហ្នឹងមែនសិទ្ធិអ្នកមានអ្នកចេះធ្វើបុណ្យហ្នឹងមានតែអាណាតបណ្ឌិកសិទ្ធិនាងវិសាខាប្របាទធម្មាសោគេគឺមានច្រើនណាស់ប៉ុន្តែហេតុអីដល់បច្ចុប្បន្ននេះយើងចាំតែអាណាតបណ្ឌកសិទ្ធិចាំតែនាងមនាងសាខាចាំតែប្របាទធម្មាសោកអាណាតបណ្ឌកសិទ្ធិជាដើមនោះពីព្រោះនាមនិងគោលរបស់គាត់ណាបានញ៉ាំងឲ្យពុទ្ធសាសនាជាអ្នកទំនុកបំរុងធ្វើបុណ្យសុនទានជាមួយពុទ្ធសាសនាអញ្ចឹងគេឈ្មោះកតយុរបស់គាត់ហ្នឹងគឺនៅដកជាប់ហ្មងមកសម័យក្រោយទៀតពរាជជាគ្រប់គ្រងអីអញ្ចឹងទៅប្របាទជ័យប្រមាណទី7ស្ដេចព្រះអង្គដែលលោកមានគុណសម្បត្តិចំពោះជាតិសាសនាអញ្ចឹងទៅគេឈ្មោះកតយុនឹងវានៅដកជាប់ដល់អ្នកជំនាន់ក្រោយអញ្ចឹងវិលមកដល់លោកគ្រូឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតសម្បូរណ្ណារាយើងនេះ
រូបកាយរបស់គាត់ណាបញ្ចខន្ធរបស់គាត់គឺបានបែកធ្លាយទៅបាត់ទៅតាមអដែងច្បាប់នៃធម្មជាតិប៉ុន្តែអ្វីដែលគាត់បានធ្វើចំពោះជាតិចំពោះសាសនាចំពោះព្រះមហាក្សត្រចំពោះទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងគឺថាកូនខ្មែរសមណៈសិស្សសមណៈនិស្សិតជាពិសេសប្រសង់អាត្មាហ្នឹងក៏ជាអតីតកូនសិស្សបញ្ញាសាស្ត្រពោមករូបមកអង្គដែរជំនាន់មុនគេដបងបងអស់ដល់យូរពេកទៅសិស្សបញ្ញាសាស្ត្រជំនាន់ក្រោយអត់ស្គាល់អាត្មាសម្ដេចអាត្មាតាំងជំនាន់ឆ្នាំ2000ចូលទៅរៀននៅសិស្សបញ្ញាសាស្ត្រហ្នឹងមុនគេហើយស្ដាប់ប្រវត្តិរូបឯកឧត្តមសាស្ត្រាចារ្យគាត់ចូលបញ្ញាសាស្ត្រ2002អាត្មា2002ឆ្នាំ2000ដល់2005ប៉ុន្តែអត់បានជួបគាត់អត់បានរៀនជាមួយគាត់អញ្ចឹងកន្លែងហ្នឹងចង់បញ្ជាក់រឿងថានិស្ស័យហ្នឹងក៏តល់តែមានឧបនិស្ស័យដែរនេះអាត្មាក្រោយពេលដែលដឹងថាញោមឯកឧត្តមសាស្ត្រាចារ្យគាត់មានជំងឺអញ្ចឹងលោកប្អូនបញ្ញាដែលជាអ្នកជួយចាត់ចែងការងារហ្នឹងថាសម្ដេចដែលញើលោកគ្រូគាត់អញ្ជើញមកពីថៃវិញហើយមើលតណើតំណងហ្នឹងទៅដូចជាធ្ងន់ហើយពេទ្យគេឈប់មើលឈប់អីអញ្ចឹងហើយអាត្មាចេះតែរកពេលថាមកជួបដើម្បីជួបជាមួយគាត់ប៉ុន្តែកម្មវិធីចេះតែរួលឃ្វៀងរហូតមានតែឃ្វៀងតាំងពីសិស្សរហូតដល់ចុងក្រោយហ្នឹងអត់បានមកជួបគាត់ទៀតអ្នកនិស្ស័យហ្នឹងមានន័យថាម៉េចមានន័យថាគាត់ជាអ្នកធ្វើការជាមួយបញ្ញាសាស្ត្របរិញ្ញាបញ្ញាសាស្ត្រច្រើនឆ្នាំជាង40ឆ្នាំហ្នឹងអាត្មាក៏អ្នកសិស្សបញ្ញាសាស្ត្រប៉ុន្តែអត់បានរៀនជាមួយគាត់ផ្ទាល់ហើយចុងក្រោយមិនបានមកជួបគាត់ទៀតអត់បានជួបអញ្ចឹងអានឹងនិស្ស័យមកពីអីមកវាចេះតែឃ្វៀងគ្នាអញ្ចឹងទៅឃ្វៀងរហូតហោថ្ងៃ20ប្រហែល23ហ៎ថាធ្វើបុណ្យចម្រើនបជនគាត់ជូនគាត់និមន្តសម្ដេចពុទ្ធជ័យមុនីមួយអង្គមុនអាត្មាមួយអង្គមុនសម្ដេចព្រះមហារីពងយ៉នសេងយាត3អង្គហ្នឹងមកកម្មវិធីចម្រើនបជនហើយគាត់ទទួលមរណភាពថ្ងៃទី20នៅឃើញថាចាំថ្ងៃចម្រើនបជននឹងចាំមកឃើញចឹងអញ្ចឹងវាសហជាតិធម៌វាតាក់តែថាមិនអោយជួបគឺមកជីវិតនឹងអត់បានជួបគាត់អញ្ចឹងកន្លែងហ្នឹងយើងត្រូវពីជឿពីដំណើរកម្មផលនៃសត្វលោកតែគ្មានឧបនិស្ស័យគឺអត់ទេអត់គេរៀបចំគេអីយ៉ាងម៉េចក៏វាមិនជួបគ្នាដែរព្រោះនឹងហើយដែលចង់បញ្ជាក់ថាអ្វីទាំងអស់គឺសង្ខារជាអ្នកតាក់តែងជាអ្នកកំណត់ហើយសង្ខារនឹងបានដល់អីគឺបានដល់កម្មនឹងផលនឹងឯងបានដល់អំពើល្អបានដល់កុសលធម៌ដែលយើងតាក់តែងដែលយើងធ្លាប់ភពអាស្រ័យជាមួយគ្នាដែលយើងមានឧបនិស្ស័យដែលយើងកសាងសន្សំអីចឹងទៅអានឹងហើយដែលជាហេតុផលដែលនាំឲ្យយើងបានភពអាស្រ័យគ្នាអញ្ចឹងលោកគ្រូឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតសម្បូរវណ្ណរាទូបីបរូបកាយរបស់គាត់ណាត្រូវភ្លើងអាគីឆាបឆេះកើតពីទឹកដីភ្លើងចោលទីបំផុតត្រូវទឹកដីភ្លើងចោលយកទៅវិញបាត់អស់លែងអត់មានសល់អីទេប៉ុន្តែឧត្តមគតិស្មារតីផ្នត់គំនិតដែលគាត់បានខិតខំប្រឹងប្រែងមកជីវិតរបស់គាត់ហ្នឹងគឺបានសាបព្រោះដោះនៅក្នុងខណ្ឌសន្តាននៃនិស្សិតកុលបុត្រខ្មែរណាហើយសូមឲ្យឧត្តមគតិរបស់លោកសាស្ត្រាចារ្យហ្នឹងដិតជាប់ដែងកូនខ្មែរសិស្សនិស្សិតរបស់យើងហ្នឹងឲ្យបានគង់វង្សជាអង្វែងតទៅដើម្បីឲ្យស័កសមនឹងអ្វីដែលឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតគាត់ខំលះបង់កម្លាំងកាយកម្លាំងចិត្តស្ដាប់អដែងលោកប្អូនរាជកូនដែលឡើងថ្លែងសំណរគុណថាសូមបីតែចេញពីពេទ្យហើយគឺនៅតែសួររហូតថា
កូនសិស្សគាត់បានធ្វើអសាញ់មិនហើយនៅទឹកឆាត់គ្រូគឺថានៅគិតតែប៉ុណ្ណឹងអត់មានគិតពីរឿងខ្លួនឯងទេបងអត់មានគិតពីខ្លួនឯងសុខភាពខ្លួនឯងទេអញ្ចឹងបានថ្មថានេះអាជំងឺអីទាំងអស់ហ្នឹងណាបើសិនជាគាត់គិតគឺថាទោះបីយ៉ាងម៉េចគឺគាត់នេះប៉ុន្តែគាត់អត់បានគិតទេហើយវាចូលមកទុំនៅក្នុងជីវិតរបស់យើងហ្នឹងមិនដឹងពីពេលណាទេគ្រប់គ្នាទាំងអស់ហ្នឹងសុខទុក្ខហ្នឹងគឺថាគ្រប់ដង្ហើមចេញចូលទាំងអស់នៅជាមួយយើងទាំងអស់គ្នាហ្នឹងអញ្ចឹងហើយគឺថាសូមឲ្យយើងទាំងអស់គ្នាហ្នឹងទទួលស្គាល់ណាស់នៅក្នុងដំណើរពិតនៃជីវិតសពសត្វនៅក្នុងសង្សារវដ្តនេះទទួលស្គាល់ការពិតហ្នឹងទទួលស្គាល់ពិតយ៉ាងម៉េចថាកាលណាមានជីវិតហើយណាយើងនឹងត្រូវជួបនៅត្រៃលក្ខធ3គឺអនិច្ចំមិនទៀងទុក្ខំហ្នឹងជាទុក្ខអនត្តាហ្នឹងគឺថាអត់មានអីជារបស់ខ្លួនទេណាអត់មានអ្វីជារបស់ខ្លួនទេនៅក្នុងធម្មទេសទី4លោកថាម៉េចលោកថាសត្វលោកហ្នឹងអត់មានអ្វីជារបស់ខ្លួនហើយត្រូវលះបង់គ្រប់យ៉ាងអត់មានអ្វីតែត្រូវលះបង់គ្រប់យ៉ាងមិនមានអ្វីចង់ថាអ្វីជារបស់ខ្លួនយើងឡើយនឹងយើងគិតទៅមើលថាអីមួយជារបស់យើងសូម្បីតែយើងថារបស់ក្រៅខ្លួនយើងថាជារបស់ពាក្យថារបស់យើងគឺយើងអាចប្រើប្រាស់បានចាត់ចែងបានទ្រព្យសម្បត្តិអ្វីអ្វីដែលយើងនឹងថារបស់យើងយើងចង់លក់យើងចង់ទិញយើងចង់ដូរអីទាំងអស់អានឹងយើងថាជារបស់យើងប៉ុន្តែឥឡូវយើងនិយាយរបស់ផ្ទាល់ខ្លួនរបស់យើងនេះស្អីមួយដែលថាយើងពជាបានយើងកំណត់បានថាវាអត់មានអញ្ចឹងបានលោកថាមិនមែនជារបស់យើងមិនមានអ្វីជារបស់ខ្លួននឹងហោហើយត្រូវលះបង់គ្រប់យ៉ាងហោទីបំផុតអ្នកមានក្តីអ្នកក្រក្តីអ្នកកំសត់ទូរគតក្តីស្ដាច់មន្ត្រីរាជកហបតីអីទាំងអស់សួរថាទៅវិញមានអីទៅជាមួយគឺលះបង់ចោលទាំងអស់លះបង់អត់មានជាប់អីទៅជាមួយខ្លួនយើងទាំងអស់ហ្នឹងតែនឹងហើយដើម្បីលះនៅអាស្មិមិញគឺការប្រកាន់កាលណាយើងមានអាស្មិម្នាក់យើងមានការប្រកាន់ទៅភ្លេចសេចក្តីល្អភ្លេចអំពើដែលយើងត្រូវសម្រាប់យកទៅតាមជីវិតរបស់យើងសម្រាប់លោកខាងមុខទៀតនោះចុតិបរិសន្ធិនោះចុតិគឺស្លាប់បរិសន្ធិគឺកើតមានន័យកំណត់របស់យើងដែលហៅថាវត្តអង្គគឺវិលស្លាប់កើតអញ្ចឹងទៅប៉ុន្តែគ្រាន់ថាយើងកើតជាមនុស្សបាន100ឆ្នាំបាន70ឆ្នាំបាន80ឆ្នាំអញ្ចឹងទៅអានឹងចុតិរបស់យើងរៀងវែងបន្តិចបើទៅទេវតានោះគេអាយុដល់500 5000ដល់រាប់ម៉ឺនឆ្នាំទៅគេបានសោយសុខនឹងសុបាយវែងអីអញ្ចឹងទៅប៉ុន្តែនៅក្នុងអបាយភូមិ4វិញនរៈប្រែតេរិជាសុរកាយវិលកើតបើស្លាប់ហ្នឹងមកជីវិតយើងដោយសត្វមូសសត្វរុយសាច់សកើសាច់អីហ្នឹង7ថ្ងៃអញ្ចឹងមកជីវិតយើង30ឆ្នាំ20ឆ្នាំហ្នឹងសួរថាសត្វតេរិជាគ្នាស្លាប់គ្នាកើតប្រមាណជាតិកន្លែងហ្នឹងឯងដែលយើងថាស្លាប់កើតចុតិបដិសន្ធិហ្នឹងគឺវាវិលក្នុងវដ្តសង្សារហ្នឹងអញ្ចឹងមានព្រះសម្មាសម្ពុទ្ធលោករកផ្លូវកំណត់ថាឲ្យយើងដើរចេញអំពីវដ្តហ្នឹងឯងដែលចេញពីវត្តដែរគឺមានន័យថារោគនៅឋានមួយគេហៅឋានព្រហ្មសុខគឺព្រះនិព្វាននេះឯងអញ្ចឹងពេលដែលយើងនេះស្លាប់ទៅយើងឃើញតែគេមានចងអីម្បោះពីមឈូសពីបាំងស្គលឯងហ្នឹងលោកចាតែងតែដឹកនាំជានិមិត្តមួយបង្ហាញថាអ្នកការស្លាប់ហ្នឹងមិនមែនតែអ្នកនៅក្នុងមឈូសហ្នឹងទេនោះអ្នកទាំងអស់ហ្នឹងគឺថាវានឹងទាញចូលទៅរកសេចក្តីស្លាប់ហ្នឹងគ្រប់គ្រាឲ្យយើងសម្គាល់ក្នុងដំណើរជីវិតរបស់យើងប៉ុណ្ណឹងចឹងទេនៅក្នុងឱកាសពេលនេះខ្ញុំកណ្ណាស្មារភាពលើកបឋមទេសនាជាធម្មទានបានប៉ុណ្ណឹងសំគួរដល់កាលវេលានិងបញ្ចប់នៅបឋមទេសនាតែមុននឹងបញ្ចប់សូមប្រមែប្រមូលនៅកងការមហាកុសលទាំងអមិសទានគឺការថ្វាយចង្ហាន់ចំពោះព្រះសង្ឃនិងធម្មទានគឺការស្ដាប់បឋមនៅក្នុងវេលាគ្រានេះ
លើកឧទ្ទិសជូនចំពោះបដិសន្ធិវិញ្ញាណឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតសំបូរមន្ណរាដែលបានធ្វើមរណកាលទៅហើយកូនចៅទាំងអស់ត្រូវប្រពខួប7ថ្ងៃនៅល្ងាចនេះហើយនឹងឆ្លងនៅក្នុងថ្ងៃស្អែកសូមបដិសន្ធិវិញ្ញាណរបស់ឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតមកទទួលសាទរត្រេកអរអនុមោទនានៅកងការមហាកុសលទាំងអស់ដែលញោមជំទាវជាភរិយាកូនចៅបត្រាបត្រីទាំងអស់ជាពិសេសសម្តេចកតេសង្ឃបណ្ឌិតបានអញ្ជើញមកផ្ទាល់ដើម្បីនឹងរំលែកមរណៈទុក្ខផងដើម្បីនឹងចូលរួមនៅក្នុងកម្មវិធីបុណ្យនេះផងជាការផ្ដល់កិត្តិយសដ៏ធំធេងណាស់សម្រាប់ក្រុមគ្រួសារនៃសពសូមបដិសន្ធិវិញ្ញាណរបស់លោកគ្រូសាស្ត្រាចារ្យបានអន្តែតសេះទៅកាន់សុគតិភពបានដល់សុគតិភពហើយបែរក្រោយឲ្យពរសព្វសាធុការដល់កូនចៅក្រុមគ្រួសារញាតិមិត្តបងប្អូនទាំងអស់ឲ្យបានសេចក្តីសុខសេចក្តីចម្រើនប្រកបដោយអាយុវណ្ណៈសុខៈពលៈគ្រប់កាលទាំងពួងសូមអនុមោទនាអយ៉ាងធម្មទេសនារីបទទេសនាដែលអង្គខ្ញុំគុណអាត្មាភាពរៀបរាប់សម្ដែងថ្លៃមកប៉ុណ្ណេះសូមគួរដល់កាលវេលាអេវ៉ាំងសាធុសាធុសា